គម្រោងហេដ្ឋារចនាសម្ព័ន្ធនិងវិនិយោគធំៗចំនួន5នឹងជួយលើកកម្ពស់វិស័យអចលនទ្រព្យនៅប្រទេសកម្ពុជា គម្រោងអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធនិងគម្រោងវិនិយោគធំៗចំនួន5 ដែលត្រូវបានដឹងថាចំណាយទុនរាប់ពាន់លានដុល្លារសហរដ្ឋអាមេរិកនឹងចូលរួមលើកកម្ពស់មុខមាត់ប្រទេសកម្ពុជាហើយគម្រោងទាំងនេះនឹងជំរុញវិស័យអចលនទ្រព្យកម្ពុជាផងដែរនេះបញ្យងតាមការលើកឡើងរបស់ក្រុមហ៊ុន CBOE Cambodia កាលពីពេលថ្មីៗនេះទី1ផ្លូវក្រវ៉ាត់ក្រុងទី3 សម្រេចបាន 50% ហើយគម្រោងហេដ្ឋារចនាសម្ព័ន្ធដ៏ធំមួយនេះ នឹងជួយសម្រួលដល់ការតបជាប់ការដឹកជញ្ជូននៅជុំវិញរាជធានីគណៈគម្រោងនេះបាននឹងកំពុងបន្តសាងសង់និងឈពោះទៅរកការបញ្ចប់នាពេលខាងមុខនេះទី2តំបន់ស្ថិតនៅតាមផ្លូវជាតិលេខ 6A តំបន់នេះបាននឹងកំពុងទាក់ទាញការវិនិយោគលើលំនៅឋានប្រណិតៗមជ្ឈមណ្ឌលពាណិជ្ជកម្មអាគារសហកម្មសិទ្ធិនិងគម្រោងមជ្ឈមណ្ឌលកំសាន្តនិងហេដ្ឋារចនាសម្ព័ន្ធធំៗជាច្រើនផ្សេងទៀត តំបន់នេះនឹងត្រៀមរៀបចំព្រឹត្តិការណ៍សំខាន់មួយក្នុងការរៀបចំស៊ីហ្គេមឆ្នាំ2026គិតត្រឹមខែសីហាឆ្នាំ2026វឌ្ឍនភាពនៃពហុកីឡាឋានមរតកតេជោសម្រេចបានមួយរយភាគរយហើយក្រោយបញ្ចប់ការសាងសង់ពហុកីឡាឋាននេះនឹងក្លាយជាកីឡាឋានធំជាងគេនៅប្រទេសកម្ពុជាទី3ផ្លូវល្បឿនលឿនភ្នំពេញក្រុងព្រះសីហនុ បន្តែការស្ថាបនាផ្លូវជាប្រវត្តិសាស្ត្រនេះនៅតែបន្តចំពោះទៅមុខយ៉ាងសកម្មដែលរហូតមកទល់ពេលនេះការស្ថាបនាផ្លូវនេះសម្រេចបានជាង 60% ហើយគម្រោងផ្លូវលបឿនលឿនដែលចំណាយទុនសាងសង់ជិត2000លានដុល្លារនេះរំពឹងនឹងបញ្ចប់មុនកាលកំណត់ហើយគ្រោងនឹងបញ្ចប់នៅខែកញ្ញាឆ្នាំ 2022 ទី4 ការសាងសង់នៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីព្រលានយន្តហោះលំដាប់អន្តរជាតិដែលគ្រោងចំណាយទឹកប្រាក់សាងសង់ 1500 លានដុល្លារនេះនៅតែដំណើរការឆ្ពោះទៅមុខទោះបីស្ថិតក្នុងវិបត្តិ COVID-19 ក៏ដោយគម្រោងនេះត្រូវបានរំពឹងថានឹងសម្រេចបាន 60% នៅចុងឆ្នាំ 2021 ព្រលានយន្តហោះនេះនឹងលាតសន្ធឹងលើផ្ទៃដី 2600 ហិកតា ដែលមានទីតាំងស្ថិតនៅខាងត្បូងរាជធានីភ្នំពេញក្នុងខេត្តកណ្ដាលការបញ្ចប់គម្រោងនេះនៅក្នុងឆ្នាំ 2023 ត្រូវបានរំពឹងថានឹងជំរុញការអភិវឌ្ឍភាគខាងត្បូងរាជធានីភ្នំពេញជាចង្កោមនៃតំបន់សេដ្ឋកិច្ចនាពេលអនាគតទី5 ការបើកការដ្ឋានសម្រាប់គម្រោងកាស៊ីណូនិងសណ្ឋាគារនាគាទី3 គម្រោងមជ្ឈមណ្ឌលកំសាន្តធំជាងគេនៅកម្ពុជាបាននឹងកំពុងបុកគ្រឹះយ៉ាងសកម្ម អគារកម្ពស់ 75 ជាន់នេះនឹងរំលេចគម្រោងនេះត្រូវបានដឹងថានឹងចំណាយទុនប្រមាណ 3.5 លានដុល្លារសហរដ្ឋអាមេរិកគម្រោងនេះត្រូវរំពឹងថានឹងបញ្ចប់នៅដើមឆ្នាំ 2024 អ្នកជំនាញជាច្រើនបានលើកឡើងថាប្រកបណាស់នៅពេលដែលមានការអភិវឌ្ឍប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធឬមានគម្រោងវិនិយោគធំៗនៅតំបន់ណាមួយវានឹងជួយជំរុញដល់ការអភិវឌ្ឍសេដ្ឋកិច្ចពិសេសចូលរួម ជំរុញកំណើនសេដ្ឋកិច្ចបន្ថែមលោកសំសុកនឿនប្រធានសមាគមអចលនទ្រព្យសកល GRA បានថ្លែងថាជាធម្មតានៅពេលការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅតំបន់ណាមួយវាតែងតែលើកកម្ពស់ដល់ចរន្តសេដ្ឋកិច្ចនៅតំបន់នោះជាពិសេសវានឹងជួយទាក់ទាញគម្រោងអភិវឌ្ឍអចលនទ្រព្យតែម្ដង